ស្ងាត់ដែរបើធម្មតាគឺនៅពេលគេចូលរៀនគឺលឺសម្លេងយ៉ាងត្រហឹងអឹងកងរបស់ក្មេងៗតាមធម្មតាក្មេងៗនោះគឺជាក្មេងដែលអ្នកគ្រូមិនទាន់ចូលមកអូបាទនៅពេលដែលចូលមកដូចបងមុំជាអ្នកគ្រូអញ្ចឹងគឺក្មេងដូចជាខ្ញុំនោះគឺស្លូតគឺស្ងាត់មែនទេពេលចូលមកដំបូងគឺខ្ញុំសមជំរាបសួរអ្នកគ្រូបងមុំអ្នកគ្រូមិនទាន់បានគ្នាផងមិញអាបើមួយថ្ងៃហើយមិនគូមកចូលក្នុងថ្នាក់ហើយអុកកុកកុកហ្នឹងហើយខ្ញុំសូមជម្រាបសួរអ្នកគ្រូចាល្អហើយគុនបាទនិយាយរំដឹងបងប្អូនប៊ីប៊ីឥឡូវហ្នឹងគឺចាប់ផ្ដើមកែខ្លួនបានលក្ខណៈថាអូកែខ្លួនល្អច្រើនមែនតើហើយរៀនជាប់ចំណាត់ថ្នាក់ល្អទៀតគឺប៊ីប៊ីជាប់ចំណាត់ថ្នាក់លេខ1ជារៀងរាល់ខែឡាឡាក្នុងថ្នាក់របស់អ្នកគ្រូដែលសាប់តែសោះគឺមានតែម្នាក់ហ្នឹងគាត់ឡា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 ចាអរិយតែចង់ចំណាំថាតើអីអូខេទៅទៅឥឡូវចង់ដឹងថាតើសមត្ថភាព BB ហ្នឹងវ័យឆ្នាំដល់កម្រិតណា BB មើលក្លាគៀនបាទឥឡូវ BB ឡើងដល់ថ្នាក់ទី3ហើយហើយថ្នាក់ទី3គឺ BB បើកាត់ដឹងហើយថាតើដូចប្រហែលជាហៅថាវេវចនៈសັບវេវចនៈសັບគឺសោដូតនៃដូចអស់ចំណៅអស់នៃដូចអស់ចំណៅអស់ហេចោរៀនរៀនរៀនដើម្បីទាយ៉ាងហ្មងរៀនទាយស្មានអញ្ចឹងហ្មងហ៎ប៉ាន់ប្រមាណស្មានអញ្ចឹងហ្មងហ៎ជួនកាលមានច្រឡំមានផាំងប្រភេទផ្លែកអញ្ចឹងបងប្អូនវេវចនៈសັບគឺនៃដូចនៃដូចមិនមិនយើងហៅថានៃដូចនៃដូចនៃដូចបានន័យថាម៉េចបាទនៃដូចបានន័យថាឧទាហរណ៍អានេះឧទាហរណ៍នៃដូចបានន័យថាម៉េចនៃដូចបានន័យថាមើលឡំអីផ្លេចតាមជួនណាគ្រូឯងអឺនៃដូចយើងបញ្ចូលតាមនឹងមកនៃដូចបានន័យថាអឺមាននៃដូចគ្នាហ្នឹងខ្ញុំចង់និយាយដូចអ្នកគ្រូណាបើតែខ្ញុំមិនអត់ចេះនិយាយពាក្យផ្សេងផ្សេងគ្នាទេបើតែនៃវាដូចគ្នាទេនៃវាតែមួយទេតែយើងនិយាយណោះឧទាហរណ៍ថាទៅផ្សារអូស្រីយើងទៅផ្លឹងនេះក៏បានទៅផ្លឹងនេះក៏បានទៅផ្លឹងនោះក៏បានតែគោដៅរបស់យើងតែមួយទេបែរថាអ្មិចក៏បានដែរតែនៃជារួមគឺតែមួយទេគឺទៅផ្សារអូស្រីហ្នឹងហើយបើអានៃដូចក៏ដូចគ្នាដែរចង់ប្រសិទ្ធពាក្យនេះក៏បានពាក្យនេះក៏បានពាក្យនោះក៏បានតែអត្តន័យគឺតែមួយទេដូចគ្នាបាទយល់ទេដូចកំភ្លោះអញ្ចឹងណាបាទតែកំភ្លោះខ្លះមកដូចគ្នាដែរអញ្ចឹងវាវចនាសັບនឹងពាក្យធន់ធន់អញ្ចឹងហ៎នៃដូចនឹងពាក្យថាធន់គឺអីគេគឺក្រពើមិនតែអញ្ចឹងទេក្រពើនៃធន់ហ៎ហើយឈ្មោះគាត់តែឈ្មោះយល់ឡាឈ្មោះមិននៃដូចទេខ្ញុំធ្លាប់ពីងជីវប្រវត្តិរបស់ក្រពើនៃធនហើយម៉េចបាទហើយម៉េចរឿងនឹងកំសោះបាទហើយមានតាតើឲ្យនៃដូចទៅធនណាអេធនឥឡូវមុនយើងដឹងថានៃដូចនៃពាក្យថាធនហ្នឹងបានន័យថាតាធនហ្នឹងបានន័យថាម៉េចធនហ្នឹងបានន័យថាអឺចង់និយាយថាគឺវាអត់ងាយពុកអត់ងាយអឺអត់ងាយឆាប់បែកបាក់ឲ្យវាធនណាអានឹងមែនមែនទេធន់ផ្សេងផ្សេងគ្នាអានេះធន់នឹងនងគឺបានន័យថាគឺជាអីគេធន់ធានធដល់ស្រអកនឹងនងធន់ដែរនឹងមានន័យថាម៉េចអីបងអូនដឹងថាមានពាក្យធន់ស្អូននងទៀតមានទៀតមានធន់នងបន្តទៀតតែខ្ញុំតសួរទេខ្ញុំសួរថាធដល់ស្រអកនឹងនងហើយមិនគ្រូដែរចាយមែនមិនចង់ឲ្យគ្រូឆ្លើយគ្រូបើថាចេះបើចាស់គឺថាចេះបើអត់ចាស់គ្រូទៅសើចយល់ទេអញ្ចឹងទេធរដាក់ស្រអូននឹងនរអូនចាំស្ដាប់ឲ្យច្បាស់បាទបានន័យថាគឺជាអំបោតែមួយបាទឧទាហរណ៍ថាចានមួយធុនបាទឧទាហរណ៍ថាចានហ្នឹងមានអ
អើបើយើងនិយាយភាសាសាមញ្ញគេថាសេរីសេរីណាសេរីតូចអញ្ចឹងថាធនតូចធនកដាធនធំបាទកែវអញ្ចឹងកែវធនកដាកែវធនមធ្យមអញ្ចឹងទៅ medium large ចាហ្នឹងឯងហ្នឹងឯងអីទៀតអីទៀតអីទៀតបាទឥឡូវធនសោណហ្នឹងឯងឥឡូវមកទៀតធនណបន្តធនណាបាទធនណាធនហ្នឹងគឺយើងមកថាយើងស៊ូយើងអត់ទ្រាំយើងអត់ធ្មត់និយាយរួមទៅយើងថាចេះអូមកតែយើងចង់យើងអ៊ុំថាអ៊ុថាថាប៊ីប៊ីអ្នកគួចេឡានអីចឹងបាទបងងយឡានហ្នឹងធន់ណាស់អឺបាយថា200អ្នកគាត់មិនងាយស្រុតទេហ្នឹងហើយចាំបាត់ថាអវាតាន់ណាវាមួមវាអីចឹងទៅបាទអ៊ុថាថាគោយើងជួសស្រែណាថាជួអូយអគោហ្នឹងគឺធន់ហ្នឹងកម្ដៅថ្ងៃគោហ្នឹងស៊ីសាំងតិចណាស់ជួសស្រែមួយថ្ងៃ3 4ឡូហ្នឹងហើយចាំបាត់ថាធន់នៅបតហ្នឹងបាត់ថាស៊ូទ្រាំអត់ធ្មត់អីចឹងទៅណាឥឡូវចូលដល់ធន់នៅនេះវិញធន់នៅនេះវិញមិនវិញបងធន់ធន់ហ្នឹងមិនវិញធន់នឹងមកមិនដឹងដែរបងមកថាគាត់ថាចៅមួយកូនសោះធន់នឹងគឺតតធន់នឹងគឺយើងសម្ដៅទៅដល់ទ្រព្យសម្បត្តិអូធន់ធានហ្នឹងហើយហើយបងប្អូនដឹងពាក្យធន់ធានមិនបានបងប្អូនមិនដឹងពាក្យធន់បាទពេលខ្លះខ្ញុំចង់ឲ្យអ្នកគ្រូឆ្លើយដើម្បីឲ្យបងប្អូនតាមកែហឋានគាត់បានដឹងអំពីអឺធន់ដែលអ្នកគ្រូបញ្យលចាអញ្ចឹងពេលវចនាសូត្រដល់ពាក្យថាធន់គឺបានន័យថាធន់ធានធន់ធានចាហើយចាំបងប្អូនឆ្ងល់ទៀតហ៎ហើយធន់បន្តមកធន់ធានតែបញ្យលដដែលបាទហើយបានន័យថាម៉េចទៅធន់ធានហ្នឹងគឺបានន័យថាទ្រព្យសម្បត្តិណែទ្រព្យសម្បត្តិណែធនធានណាបេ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 ខ្ញុំឆ្លងនឹងខ្ញុំចឹងប្រើខ្ញុំទៀតហើយចាំមើលខាងនោះហើយបងសកលសកលឡើបងអូនអូនណាបាទហេអូនទៅអូខេយកដល់ប៉ុណ្ណេះហេអូខេទៀតអត់ទៀតបាទហោះឥឡូវដៃយូរមកឥឡូវបងអូនយកថាទ្រព្យសម្បត្តិអត់ដាក់ដៃយូរមកចឹងហ្មងឥឡូវបើអូច្រឡំសម្បត្តិសម្បត្តិបងប្អូនមិនយល់ថាតើធនធានហ្នឹងអាម៉េចទៅហើយចេះសម្បត្តិហ្នឹងអាម៉េចទៅសម្បត្តិតែថាសម្បោសម្បត្តិសម្បោសម្បត្តិហោហៀអញ្ចឹងណាអានេះក៏អត់យល់ទេទៅហ៎ទ្រព្យសម្បត្តិទៀតទៅវិញឆ្ងាយអញ្ចឹងទ្រព្យទ្រព្យទៀតទ្រព្យទៀតណាមកចេះមកអញ្ចឹងបងប្អូនមិនយល់ថាស្អីទៅជាសម្បត្តិទេអូមកស្គាល់ពាក្យទ្រព្យនេះទ្រព្យទ្រព្យអីគេទ្រព្យនឹងកំណប់ត្រូវមិនមែនទ្រព្យដែលយើងយកមិនដល់បងញ៉ាំហ្នឹងញ៉ាំឆាមួយសាច់ជ្រូកហ្នឹងមែនទេអានោះគឺយើងសរសៃផ្សេងចាយើងសរសៃផ្សេងហើយចាំបងប្អូនមិនយល់ថាចាអឺទ្រពហ្នឹងនៅតែមិនយល់ដែរបាទចាអត់ដឹងយល់ដែរអញ្ចឹងបកមកធន់វិញបាទធន់ទៅយល់វាបងប្អូនយល់ហ៎បងប្អូនយល់ដែរយល់ហ៎យល់ហ៎អាឡូវមកថាធន់ហ្នឹងបងប្អូននៅតែមិនយល់ទៀតទន់ទន់បងណាលឺពាក្យទន់ណាទុនទុនលៃលលាណូមិនមែនទេទុនលៃលលាគឺយើងសរសេរតណបន្តគឺទុនជ្រាយទុនលវៃលវែណែប៉ុន្តែបើយើងសរសេរតដាក់ស្រអុនឹងណគឺបានន័យថាដើមទុនដើមទុនត្រូវដើមទុនណាចាខ្ញុំអូម៉ាថាគេច្រើនប្រើពាក្យនៅពេលដែលយើងចាញ់រកស៊ីបាទគេថាខ្ញុំត្រូវការដើមទុនបានន័យថាម៉េចគឺត្រូវការទ្រព្យសម្បត្តិគឺត្រូវការលុយកាក់លុយកាក់បាទអញ្ចឹងយើងសរសេរអសតដាក់ស្រអុនឹងណចាគឺទុននេះគឺមានន័យថាដើមទុនភាសារបស់យើងគឺត្រូវតែប្រចាំប្រយាយមែនតើភាសាជាតិរបស់យើងគឺប្រចាំចៃណាជាភាសាបងប្អូនពេលប្រឡងចាពេលណាយើងស្អីដល់អូពេលណាយើងស្អីបតពេលណាយើងស្អីមានរពេលណាយើងស្អីអត់រឧទាហរណ៍អីគេអត់មានឧទាហរណ៍ថាកាចា
កដល់ស្រាអាគឺនិយាយពីការកដល់ស្រាគឺរៀបការមានគូគឺសេះសកដល់ស្រាហ៎ទៅហ្នឹងហើយបើកដល់ស្រារត់គឺហៅកាកាទឹកឯនេះលំភៃត្រូវកាទឹកត្រូវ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 ខ្ញុំចាប់បញ្យល់ហ្មងចាប់បញ្យល់ទេឥឡូវឧទាហរណ៍ថាមួយទៀតដែលយើងនេះពីរតើតើនឹង2បាទបើដាក់ស្រាអីណាបាទព្រោះដាក់ស្អីយើងអានថាពីរពីរឧទាហរណ៍អ្នកមកពីរណាពីរណាតែបើសិនយើងដាក់រខ្ញុំមកពីរអ្នកយើងយើងអីយើងអ្នកមកពីរណាខ្ញុំមកពីរអ្នកពីរអ្នកចំនួន2ទើបយើងដាក់រតែបើថាមកពីណាពីណីអត់មានរទេបាទយល់ទេអញ្ចឹងអានឹងគឺសំខាន់តិចនិចអូគឺស្បាត់បាទចាហើយមួយទៀតដែលបងចាំមកថាយើងថា study smart ណាមួយទៀតពាក្យថា smile smile មានរអត់ smile មានរអត់បងបើ smile ឲ្យបងរតែទៀតលុះត្រាតែស្ទើមកយើងដាក់រត្រូវស្ទើយើងដាក់រដើម្បីពេញយល់ទេចាំហ្នឹងបាទបានហើយឥឡូវនេះហៅទៅទីមួយបងក៏មិនច្រឡំដូចបងស្មើអត់មានរទេចាព្រោះស្មើហើយស្មើហើយចាវាត្រឹមគ្នាហើយចាស្ទើមិនមានបាទដាក់ឲ្យពេញស្ទើមិនមានរយ៉ាអញ្ចឹងវគ្គទីមួយនេះគឺយើងបានដល់ទីបញ្ចប់ដែលបងមុំក៏បានបញ្យល់ខាងក្បោះក្បាយអញ្ចឹងសូមឲ្យបងមុំបញ្យល់ម្ដងទៀតដើម្បីយើងបិទកម្មវិធីក្នុងវគ្គទីមួយនេះចាអញ្ចឹងអើវិវចនាសព្ទបានន័យថាន័យដូចអញ្ចឹងន័យដូចនឹងពាក្យថាធនគឺបានន័យថាធនធានសម្បត្តិទ្រព្យធនឬក៏ទុនចាអញ្ចឹងអត្ថន័យទាំងអស់នេះគឺមានន័យដូចគ្នាបងប្អូនប្រើមួយណាក៏បានដែរហើយវាជាប្រយោជន៍នៅពេលដែលយើងតែងជាកំណាបយើងតែងសេចក្តីយើងសរសេរជាអត្ថបទឬក៏យើងប្រើទៅតាមកលៈទេសៈឧទាហរណ៍ថាខ្ញុំត្រូវការដើមទុនរកស៊ីយើងមិនចាំបាច់ប្រើពាក្យថាខ្ញុំត្រូវការសម្បត្តិដើម្បីរកស៊ីអីអត់ទេគេប្រើពាក្យថាដើមទុនអញ្ចឹងទៅអញ្ចឹងយើងប្រើទៅតាមកលៈទេសៈពេលវេលាបាទអរគុណបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាកម្មវិធីកូនអូននៅវគ្គទី1ពីកម្មវិធីសូមពេលអនុញ្ញាតសម្រាប់បន្តិចសិនជួបគ្នានៅវគ្គទី2បន្តទៀតបាទជម្រាបសួរក៏ដូចជាបងប្អូនដែលកំពុងតាមដានទស្សនាកម្មវិធីកូនអោរបស់យើងនេះវគ្គទី2តែបងមុំនេះក៏អត់មានទប់អីក្នុងការរំខានដល់សត្វស្លាបទេតែកូកាត់នេះគឺកាន់ដើម្បីបង្ហាញទេសូមកុំមានការយល់ច្រឡំណាបងប្អូនអរគ្នាអីទេបាទចាំបងមុំជួយអឡាយបកស្រាយតិចហើយមិនឲ្យតែឃើញកាន់អញ្ចឹងហ្នឹងគឺដឹងថាមានអីហ្មងខ្ញុំខ្លាចបងប្អូនគាត់មានការយល់ច្រឡំលើបងស្រីចាអរគុណឃើញហ៎បងនេះឃើញសត្វស្លាបទេសត្វស្លាបទេចាបងឃើញនឹងមិនទាន់អស់ទេបងអានេះគ្រាន់តែជាមួយផ្នែកតែប៉ុណ្ណោះចាបងតាមតែតាមបងតាមឲ្យប្រពន្ធដល់តាមទេបងតាមមកទៅអីចឹងនិយាយចឹងខ្ញុំនេះផងតាមបងអូខេបងស្គាល់អ្វីទៅដែលហៅថាសត្វស្លាបទេសត្វស្លាបគឺវាមានកន្ទុយអាចអាចចុះអូក្តាន់ក្តាន់មានកន្ទុយអត់ហ្នឹងក្តាន់តាក្តាន់គឺក្តាន់គឺគេអត់មានផ្ទះតោងជាមួយនឹងបោសត្វស្លាបទេអាចចេះបងថាដែលហៅថាសត្វស្លាបគឺសត្វមានកន្ទុយបាទនេះគឺជាកន្ទុយសត្វអូបាទអូនសត្វស្លាបគឺជាសត្វដែលមានស្លាបបាទបងយល់ទេបាទយល់ហើយតើសត្វស្លាបយើងសម្ដៅទៅលើសត្វដាច់ហោះបានឬបាទសត្វស្លាបហោះបានមិនមែនទេមន់ក៏ជាសត្វស្លាបដែរតែវាមិនចេះហោះទេចាវាហោះបានទៀតទៀតទៅគាត់ទៅមន់វាហោះដែរបាទហោះទៀតទៀត
អូខេឥឡូវនៅក្នុងសប្តាហ៍នេះអ្នកគ្រូជុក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 អ្នកគ្រូតើកាត់នេះគឺវាសារអ្វីអត់ដឹងសត្វព្រាបឯងណូតជាកម្មអេមានអត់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 ខ្លះបងទៅនេះគឺសិតជាសត្វត្រជាកម្មត្រូវតជាកម្មដឹងកន្លែងដែលថ្លៃជាងគេរបស់តជាកម្មតាណាទេគឺទឹកមាត់ត្រូវបើមនុស្សនៅបើដាក់មនុស្សនិយាយទៅខ្ទាតទឹកមាត់ខ្ពើមួយខ្ពើមប៉ុន្តែតជាកម្មទឹកមាត់ថ្លៃមិនក៏មិនពេលទៅនិយាយខ្ទាតទឹកមាត់គេថាណែថយជួយឲ្យឆ្ងាយបន្តិចទឹកមាត់នេះស្អុយណាស់យ៉ាប៉ុន្តែតជាកម្មអ៊ូគេសវាងាយសប្បាយណាស់ហោមកហោមកហោមកឲ្យច្រើមកលោកបានថ្លៃអូខេចុះសត្វនេះវិញគឺសត្វអ្វីសត្វនេះហ៎យ៉ាសត្វនេះគឺជាសត្វអឺគឺជាសត្វចាបសត្វស្លាបចឹងទៅបើយើងមិនស្គាល់ទេយល់ទេតោះឥឡូវនៅក្នុងសប្តាហ៍នេះអ្នកគ្រូនៅបង្ហាញបងប្អូនការបង្ហាញផ្នែកនីមួយនីមួយនៃសត្វស្លាបបាទចាបងប្អូនកុំច្រឡំសត្វស្លាបអត់មានបន្តក់ទេបើសិនជាបងប្អូនដាក់បន្តក់វាទៅជាសត្វស្លាបអញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងសត្វស្លាបសជើងលោដាក់ស្អាតនឹងបោះស្លាបសត្វស្លាបនៅសត្វស្លាបភាគច្រើនបងបងឃើញសត្វស្លាបភាគច្រើនមើលទីណាសត្វស្លាប់សត្វស្លាប់ភាគច្រើននៅវត្តភាគច្រើននៅអ្នកលឿងហាក់មិនចឹងអូគេពងហើយតើយើងមករៀនផ្នែកនីមួយៗសត្វស្លាប់នេះបងប្អូនមាត់វានេះអាមាត់រឹងរឹងរបស់វាហ្នឹងយើងមិនមែនហៅមនុស្សយើងហៅថាមាត់មែនទេប៉ុន្តែចំពោះសត្វស្លាប់យើងហៅថាមាត់ទេយើងហៅវាថាចំពោះពូនលើចាចំពោះវាមាន2ទេមាត់យើងមានបបោមាត់លើបបោមាត់ក្រោមប៉ុន្តែសត្វស្លាប់យើងហៅថាចំពោះលើចំពោះក្រោមនិងចំពោះក្រោមណាអូខេដល់ពេលហើយមនុស្សយើងនៅលើចំពោះហ្នឹងមនុស្សយើងអឺថ្ងាស់យើងនៅខាងណាកលើប៉ុន្តែសត្វស្លាបគឺនៅលើចំពោះដែរវិញនេះមកលំចើមដែរវិញណានេះថ្ងាស់ចុះបើមន់គេហៅអ្វីវិញសេមន់អូខេភ្នែកណាភ្នែកដឹកឡៃដូចមនុស្សយើងណាភ្នែកតិចណាតិចរសត្វស្លាបទៅអីវើចរតិចអត់ឃើញសត្វស្លាបក៏មានតិចដែរអ្ហាតិចវានៅខាងក្រោមចិត្តភ្នែកនឹងឯងបន្ទាប់មកមានកញ្ចឹងកដូចយើងដែរកញ្ចឹងកនៅខាងក្រោយនេះកញ្ចឹងកមនុស្សយើងដូចមនុស្សយើងដែរខាងមុខយើងហៅបំពង់កដូចគ្នាណាតោះមកយើងមានទ្រូងទ្រូងទ្រូងចាចាមនុស្សគេហៅអីដើមទ្រូងអូបងមិញស្មាស្លោចេញដែរដល់ពេលខាងក្រោយនេះគឺហៅខ្នងដូចគ្នាណាមនុស្សសត្វមានខ្នងដូចគ្នាបន្ទាប់មកនេះចុងខ្នងគាត់យើងអត់មានចុងខ្នងទេយើងមានកញ្ចូនបាទណាអញ្ចឹងនេះចុងខ្នងបន្ទាប់មកខាងក្រោមនេះពេលថាមានធ្រូងមានពោះដូចមនុស្សយើងដែរបាទចានេះគឺយើងហៅថាស្លាបកែវបាទណាស្លាបវាខ្សាប់ខ្ចីអញ្ចឹងទៅដល់ពេលនេះស្មងជើងណាស្មងជើងនេះដូចមនុស្សយើងហៅស្មងជើងពេលច្រើនយើងភាសានិយាយយើងហៅថាខ្មងខ្មងជើងតាមពិតភាសាសរសេរគឺយើងហៅថាស្មងជើងណាយើងហៅថាស្មងនេះគូតវានៅខាងក្រោមកន្ទុយនេះចាគូតវានេះហើយនេះកន្ទុយចាយើងដឹងហើយនេះម្រាមជើងដូចយើងនៅឯណាទេតែវាមានម្រាម4ណាបាទចាអត់មាន5ទេយើងហ៎ចាក្លេកមកខាងនេះវិញក៏ដូចគ្នាដែរគ្រាន់នេះគឺបាត់តដាងស្លាបអញ្ចឹងអញ្ចឹងទៅនេះស្លាបកែវណាស្លាបកែវបន្ទាប់មកគេមានស្លាបខាងមុខរបស់គេនេះផ្នែកខាងមុខដៃគេហ្នឹងបន្ទាប់មកគេមានស្លាបក្រោយណាផ្នែកខាងមុខគេហៅស្លាបមុខផ្នែកខាងក្រោយគេហៅស្លាបក្រោយហើយនេះគឺចុងខ្នងណាចុងខ្នងគឺមានដូចគ្នាសត្វណាក៏ដោយចុងខ្នងមានកន្ទុយខាងក្រោយនេះហៅកន្ទុយដូចគ្នាគូតវានឹងនៅខាងក្រោមកន្ទុយនឹងឯងហើយនេះគឺពោះលើចំហៀងពោះខាងលើបាទហើយខាងនេះធ្រូងដូចគ្នា
នេះគេហៅឆ្នោតភ្នែកបើយើងវិញយើងហៅថារឹមភ្នែកចា Islander ចា Islander បាទ Islander ភ្នែកហើយនេះគឺមាត់ដូចគ្នាមាត់ហៅចំពោះចាហើយនេះថ្ងាសនឹងកណ្ដឹងថ្ងាសដូចគ្នានេះគឺបន្ទូលក្បាលណាបើយើងហៅហ៎បន្ទូលចាបន្ទូលក្បាលនេះតែយើងហៅក្បាលយើងហ្នឹងលាតែខ្ញុំពេលខ្លះខ្ញុំមិនសូវយល់ភាសាសត្វបន្ទូលចាបន្ទូលក្បាលបាត់តែឡើងទូលហ្នឹងចាពកពកហ្នឹងចាអញ្ចឹងថ្ងៃនេះនៅក្នុងវគ្គទី2នេះគឺគ្រាន់តែចង់បង្ហាញបងប្អូនឲ្យស្គាល់អំពីផ្នែកនីមួយៗនៃសត្វស្លាប់អញ្ចឹងសត្វស្លាប់គឺយើងហៅខុសៗគ្នាដូចជាមនុស្សដែរអញ្ចឹងយើងមិនមែនហៅថាមាត់ចាបយើងមិនមែនហៅមាត់ចាបទេយើងហៅចំពោះចំពោះយើងហៅប្រើចំពោះភាសាសត្វចាបាទហៅចំពោះចាភាសាគោសមរបស់សត្វចាហើយយើងហៅចាស្លាប់មុខស្លាប់ក្រោយយើងទៅពីព្រោះសត្វខុសពីមនុស្សយើងចាអញ្ចឹងមានផ្នែកខ្លះខ្លះទៀតដែលហៅដោយមនុស្សយើងដែរប៉ុន្តែផ្នែកខ្លះខ្លះទៀតគឺហៅសម្រាប់តែមនុស្សផ្សេងសត្វផ្សេងចាហើយអញ្ចឹងប៊ីប៊ីអ្វីដែលដូចមនុស្សយើងហៅដោយមនុស្សយើងកន្លែងណាខ្លះស្លាប់មុខស្លាប់ក្រោយយើងអត់មានយើងមានដៃឆ្វេងដៃស្ដាំចាយើងបើសត្វស្លាប់មុខស្លាប់ក្រោយចាបើមនុស្សយើងដៃណាដៃហើយគូតចាដូចគ្នាដូចគ្នាទ្រូងដូចគ្នាទ្រូងហៅដូចគ្នាចាទ្រូងសត្វក៏ដើមទៅណាស្មងជើងដូចគ្នាម្រាមជើងដូចគ្នាណាអើយអើហើយខ្នងដូចគ្នានេះខ្នងដូចគ្នាតាមានកញ្ចឹងកដែរតាបាទកញ្ចឹងកដូចគ្នាកដែរចាមានស្បែកត្រជាក់ដូចគ្នាចាបាទហើយច្រើនគឺដូចគ្នាសង្ឃាគ្រប់តែមួយជាមនុស្សមួយជាសត្វចាខុសគ្នាត្រង់ទិញទួចទេត្រង់ចពុះស្លាបមុខស្លាបក្រោយបតូក្បាលហ្នឹងហើយកតុយណាខុសគ្នាតិចតួចចាអរគុណបងមុំនៅវគ្គទី2នេះគាត់បានពន្យល់អំពីអវយវៈរបស់សត្វអវយវៈនីមួយនីមួយនៃសត្វស្លាបចាអញ្ចឹងពីកម្មវិធីវគ្គទី2នេះសូមសម្រាប់បន្តិចសិនជួបគ្នានៅវគ្គទី3នៃជីវៈចុងក្រោយចាឡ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 ាកុំញ៉ៃញ៉ៃកុំញ៉ៃញ៉ៃវគ្គហ្នឹងអត់មានបងប្អូនទេគឺមានថៃអត់ទេវគ្គហ្នឹងគឺយើងផ្ដាច់ទិរៈធនងនេះនេះអ្នកដែរឃើញគេពេលគេប្រកួតគ្នាគេដាក់អាសញ្ញាដូចភ្លេចបន្ទូលចំកណ្ដាលមកបំមុំ VS BB អូខេបានអត់មកចេះអូខេបងសប្ដាហ៍នេះវគ្គចុងក្រោយនេះអត់បានឆ្លោះគ្នាទេតែគ្រាន់តែចង់ដឹងថាបងមុំក៏ប្រកែកជាងខ្ញុំឬក៏ខ្ញុំប្រកែកជាងបងមុំក្នុងវគ្គទី3នេះគឺជាហ្គេមវគ្គទី3ជួបជាមួយនឹងខ្ញុំបាទ BB និងបងស្រីមុំដល់សែនអត់ថាអូយងាប់ហើយនិយាយដូចទៅគឺវគ្គនេះមានអារម្មណ៍ថាខ្លួនឯងដូចជាមិនដឹងព្រោះធម្មតាបើសិនជាទោះបីជាបងឈ្នះក៏គេថាអឺមនុស្សឈ្នះសត្វស្រាប់ហើយតែបើសិនជាសត្វឈ្នះថាអឺមនុស្សប្រកែកជាងសត្វនេះវាមានដូចយ៉ាងមិនដឹងអត់ទូលមិនបាទសំដីដល់គ្រូគ្រៀតរបស់បងស្រីខ្ញុំមិនអាចទទួលយកបានទេឥឡូវនេះយើងបងហក់មកខ្ញុំមិនមែនកែខ្ញុំជាខ្លាខ្មុកខ្ញុំមិនមែនជាសត្វកង្កែបដូចបងគិតទេអូខេខ្ញុំមិនអាចហក់ទៅបានទេបងដាចាដូច្នេះបងប្អូនតាមដានទស្សនាទាំងអស់គ្នាជាមួយនៅវគ្គទី3ដែលជួបជាមួយហ្គេមលូប្រលឹងចាប្រកាសទីលូប្រលឹងហើយដោយសារតែ
ធម្មតាយើងសមត្ថភាពប៉ុណ្ណេះដែរយើងទៅប្រឡងអីតិចតួចអីស្រួយស្បើងវាត្រូវហើយយើងត្រូវប្រឡងអំពីអំពីដែលធំដុំបាទគឺអំពីទៅប្រឡងអំពីចាញ់ជិះនេះអូខ្មែររបស់យើងធំដុំសម្បើមណាធំដុំសម្បើមណាលោកមានប្រមាណតួបងប្អូនឆ្លើយមកចាញ់ជិះនេះមានចំនួន33តួមិនបានបងប្អូនដឹងបងប្អូនរាប់មែនខ្ញុំមិនបានរាប់ទេគឺខ្ញុំរៀនពីសាលារៀនសវណ្ណភូមិអូខេបងចាំបងមិនប្រកាសថាបងរៀនរាល់ថ្ងៃបងពូកែជាងខ្ញុំទេអេបើចង់នឹងច្បាស់កងណាអាហាមកប៉ុណ្ណាគេឯងមកតើ1 2 3កកកកកងកកងអលឿនណាប្រូរខ្ញុំទៀតតើអីក៏មើលបាទមើលតើមើលតើបងមួយពីរបីកកកកងចោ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 យោដោថាដោថាណោតោថាតោថាណោបោផោបោផោមកយោរលោបោសោឡោបោផោនេះបញ្ជាក់ថាយើងមិនមែនជាមនុស្សដែរផ្លេចកំណើតទេបាទបានថាយើងរៀនដល់ណាក៏ដោយក៏យើងមិនផ្លេចទេយើងដែរយើងដឹងពីសមត្ថភាពរៀនខ្លួនណាឥឡូវយើងចាប់ផ្ដើមប្រកួតតែម្ដងអូនមើលបាទនេះមកយើងបងអើឲ្យបងអូនមើលផងដល់ផងមើលនេះបាទការប្រកួតរបស់យើងគឺស៊ីសាច់ហត់ឈាមសម្បើមណាស់បងថ្មីបាត់តែយើងមិនមែនជាអឺសັບដល់កាយសាហាវប៉ុន្តែយើងប្រកួតគ្នាបែបរន្ធត់ជុំជាអ្នករបស់យើងគឺមានរហូតដល់ទៅ33តួហើយក្នុងមួយតួមួយតួគឺបង្កប់ទៅដោយត្រីសាច់បន្លែផ្លែឈើគ្រឿងបរិក្ខារជាទាំងឡាយនៅក្នុងនឹងទាំងអស់បងឧទាហរណ៍ងាយៗឧទាហរណ៍ថាកកមានសัตว์នៅក្នុងនឹងបាទមានសัตว์អីគេដូចជាសัตว์ក្តាមសัตว์កកបាទសัตว์អឺអីចឹងទៅហើយមានដូចជាអឺអីគេអីទៀតបើបន្លែមានដូចជាបន្លែគេខ្ញុំមិនអាចប្រាប់បងបានទេខ្ញុំរងចាំបញ្ជាក់សមត្ថភាពទៅពេលដែលប្រកួតតែម្ដងអាបងដឹងហើយថាសមត្ថភាពអីគេការប្រកួតរបស់យើងគឺតែតន់ទៅនឹងផ្សេងជាក់របស់ខ្វាយយើងពីអីក៏ដោយដូចជាអូដូចជាបន្លែផ្លែឈើសัตว์សម្ភារៈសិក្សាឬក៏អីក៏ដោយយល់ទៅយន្តហោះអីក៏ដោយឬក៏អីអីចឹងណាបងមិនភាសាយូរទេបងបងបងស្អែកតែបន្តិចគឺបងយល់តែម្ដងអត់ទេឲ្យតែមានដើមឡើងដល់អសរហ្នឹងអត់ចឹងបងបងនៅទីយល់ខ្លាំងជាងបងបញ្យល់ទៀតបងគាត់តែនិយាយបន្តិចបងនៅផ្ទះគាត់យល់បាត់យល់ជាការស្រេចឥឡូវបងចាប់ដើមទៅបងចាប់ដើមហ៎បងជួយទី1បងជាមនុស្សអូយអូខេទី1កកកងហាតាអាយកកកខខ្លាកគិងគក់ខខ្មុំអាយ៉ាងគឺងាវជាសត្វទាំងអស់ចោចាប់ឆគឺឆៃថៅឆៃថៅចោជីជីអីក៏បានដែរជីរណាជីនឹងវងជីអីក៏តែគេជ្រោះតែស្ងោបានចាឆគឺអឺមួយឈើអែមអូឆឆ្លុះក៏មិនចេះថាដែរអត់មានអីខ្ញុំមិនចង់សាប់ខ្ញុំមិនចង់ញញួរញញមបានទេបានអូខេដដីអត់ធថានីស្គាល់ថានីទេស្គាល់តាអូដដនេះអឺដួងដួដតដួងដួងដួងអឺដៀមរាអឺមែនទេដគឺដកឌឿអីដកដហ្នឹងដគឺ
ដុកដាន ដូអ៊ូដូនឹងក៏ដុកដោអត់ដែរងោដែរបន្តដាន់ដុកដាន់ធមមែនទេចាធីមរាណូណូណាមតតតកអាយ៉ាធធអឺអីគេធោកុំចេះថាខ្លាំងខ្លាំងខ្លាំងតទូទូធោធោអឺឈ្មោះឈ្មោះយោធ្នូទូរេនក៏មិនថាអីចង់ឡាធ្នូហាទៅណូអីឆ្លើយអីអើទៅចង់ទៅខ្ញុំប្រាប់ទៅងន់នេះណូណូណូអាអើដល់ដាក់គេអីបាទណូខ្ញុំណូណូអូខេបោបបែលបបែលផផ្កាយក៏បានផៅក៏បានផ្កាក៏បានទៅខ្ញុំថាអត់បានឃើញច្រើនអូខេបបពេញពីងពេញពីងទៅផភូមិអីគេតាឡៃអីហាភូមិតាឡៃមិនស្រុកខ្ញុំអូខេភូមិមមើមក៏បានមរះក៏បានអូត្រូវយោយោអីគេអីគេនោះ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 មួយពីរបីប៉ិនប៉ិនប៉ិនប្រាំគេបេកបួនយោប្រាំយាយយាយអត់មានទេយាយអើចាញ់មួយដែរររររុយលលហងអូខេវូវូនេះឯងវូវូស្អីគេវូស្វាអូខេអីចាំបើស្វាខ្ញុំផ្លែស្វាយទៀតស្វាយអូស្វាយហោអឺហីងនេះថៅជាភាសាអង់គ្លេសទេឡោមកខ្ញុំ Hello ហេណាមួយពីរឡានអូអត់ចេះអូ The last one អូតៃអូអឺអងជាភាសាជាចម្រៀងវិញជាចម្រៀងនៅពេលដែលតាប្រសពូជួយមកអត់ទៀតអំទូកទេក្រាប្រព្រឹត្តប្រពូនជួយមកសាតោដល់ទួលអំណោះបបោសួស្តីតោមកបានជោគជ័យសេរីសួស្តីសុភមង្គលអាចឹងវិញអូខេលោកសិលាស្មូនណាគេជាអ្នកគេចាញ់គួរគ្នាឯងក៏សុបាយនេះខ្ញុំចាញ់តែមួយទេបងមកឯងចាញ់តែ3ណាបងមកឯងចាញ់អសស្អីណានេះមិញនេះដើមួយណមួយពីរខ្ញុំចាញ់តែមួយនេះយកនេះភ្លេចនិយាយថាខ້ອຍគេខុសអូជ័យជំនះដែលប្រកួតនៅក្នុងវគ្គទី3នេះគឺទទួលបានមកខ្ញុំជាសត្វពាហនៈឈ្មោះ BB តើអស់ចេះសន្តានសាគេគេមកគេរំលោយគេប៉ាត់ចាំមកអសដែរនេះទេកបអើយទៅតើបានអ្នកស្ញាប់រៀនបាទអ្នកស្ញាប់រៀនអ្នកស្ញាប់រៀនអ្នកដែលទទួលបាននៅជ័យជំនះនៅក្នុងសប្តាហ៍នេះត្រូវបានក្រុមការងារផ្ដល់ព័ត៌មានមកឲ្យថាមិនឲ្យបងរៀនទេគឺឲ្យបងមុំបងរៀនអ្នកឈ្នះគឺមានសិទ្ធិគ្រប់គ្រាន់ក្នុងការសម្រេចនៅលទ្ធផលដ៏អស្ចារ្យនេះទៅហើយយើងបរៀនពីអីគេឥឡូវបរៀនអ្នកដែលឈ្នះគឺមានសិទ្ធិចង្អុលឲ្យបងមុំដែលតាំងខ្លួនថាជាអ្នកដរពូកែនោះឥឡូវនេះចាំបជាហ្មងបាទជាភាសាអង់គ្លេសឥឡូវខ្ញុំចង្អុលពាក្យថាជាអីអីតោះអាសឡូឡូតើយីផ្លែអីឡូលហុងលហុងភាសាអង់គ្លេសភាសាអង់គ្លេសគឺ papaya spell p a
P A Y A papaya បាទកែមែនឥឡូវមួយទៀតចចចេកអេកាភាសាអីគឺ banana spell b a n a n a banana នេះពិតជាសាច់ដូចទូចិត្តអាក្រក់មែនចាំមើលខ្ញុំរកទៀតហកមកមកអត់ដឹងមកផ្លែឈើមែនបាទអីបាទហើយមានផ្លែឈើម្នាស់យើម្នាស់ភាសាអីគឺ pineapple spell p i n e a p p l eអូចាំមែនបងចាំស្បែកដាក់កត់ប្រា The last one អេហោះសអែបបាសិនហាប់មកហាប់ហាប់មកសអូសអមកបើខ្លាំងហោះមកស្វាយស្វាយ Mango spell M A N G O Mango បាននិយាយចំមៃយើងហៅថាសុំសរសើរបុរសទៅអរេសុំសរសើរកោតសរសើរបងនៅស្មោះអស់វិបេដងថាបងគឺជាស្ត្រីដែលមានវ័យពួកកែអូវ័យបកែវិញដែរពួកកែចងចាំមិនព្រមព្រឹកព្រាំងសោះហើយថែមទៅបង្រៀនបានទៀតចាឥឡូវនេះវគ្គទី3របស់យើងគឺបានបង្រៀនបងប្អូនបានចំនួន4ពាក្យភាសាអង់គ្លេស4ភាសាខ្មែរ4នៅឯបងប្អូនស្គាល់អំពីបច្ចេកទេសរបស់យើងគឺមានបច្ចេកទេសរបស់យើងគឺមានចំនួន33ទូហើយក៏ចង់ឲ្យបងប្អូននឹងបំបែកបច្ចេកទេសរបស់យើងទៅជាហ្គេមដើម្បីឲ្យមានប្រយោជន៍បាទហើយហ្គេមរបស់យើងគឺបាននៅទីបញ្ចប់ទៅហើយខ្ញុំចង់ក៏សូមអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីដែលមានដូចជាចាដល់សាលារៀនសមត្ថភូមិដែលធ្វើឲ្យកូនលោកអ្នកបានទទួលចំណេះវិជ្ជាដ៏ល្អប្រសើរជួបជាមួយលោកគ្រូមានបទពិសោធន៍ខ្ពស់មានច្រើនសាខាមែនទែនដែលលោកអ្នកអាចជ្រើសបានបាទថាកុំភ្លេចហាងលក់សម្ភារៈ Toys and Me ដែលមានលក់ឧបករណ៍ជំនួយដល់ក្បាលកុំក្មេងជាច្រើននៅមានល្បែងច្រើនទៀតតាំងច្រើនសាខាចាមានរហូតដល់សៀមរាបបាទនឹងបងប្អូនអាចតតងបានតាមរយៈលេខទូរស័ព្ទខាងលើដែលខ្ញុំបានផ្សាយហ្នឹងចា៎បាទហើយក៏អរគុណដល់លោកអញ្ញាជាធិរាយដែលជាអគ្គនាយក NCC គ្រប់បាទអរគុណចា៎កម្មវិធីរបស់យើងក៏ដល់ពេលវេលាត្រូវបញ្ចប់ហើយសន្យាជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដល់ដែរបាទជម្រាបលាបាយបាយ